នៅម៉ោង2រំលងអធ្រាត្រក្នុងក្រុងក្រចេះកម្មករប្រមូលសំរាមក្រោកពីដំណេករៀបចំខ្លួនដើម្បីចាប់ផ្ដើមចេញទៅប្រមូលសំរាមក្នុងទីក្រុងសិង្ហជាកម្មករម្នាក់ក្នុងចំណោមកម្មករដទៃទៀតក៏បានត្រៀមខ្លួនរួចរាល់ដែរក្នុងការងារដ៏លំបាកនេះការទុកដាក់សំរាមមិនបានត្រឹមត្រូវនឹងការមិនបែងចែកប្រភេទសំរាមតែបង្កជាគ្រោះថ្នាក់និងផលលំបាកដល់ស៊ីងក៏ដូចជាកម្មករប្រមូលសំរាមដទៃទៀតមុតដៃមុតដបយើងកកាយឬចូលឬអីហ្នឹងមុតបើសិនជាប្រជាជនខ្ចប់សំរាមស៊ូបួលខ្ញុំនឹងប្រមូលពីក្រោយគាត់បាំងស្អាតខ្ញុំសូមឲ្យបងប្អូនចូលរួមទាំងអស់គ្នាដើម្បីឲ្យទីក្រុងយើងស្អាតនិងគ្មានសំរាមចូលរួមបងថ្លៃសេវាប្រមូលសំរាមឲ្យបានគ្រប់គ្នាញែកប្រភេទសំរាមនិងវេចខ្ចប់សំរាមឲ្យបានត្រឹមត្រូវគឺជាការជួយសម្រួលដល់កម្មករប្រមូលសំរាមលើកទឹកចិត្តបុគ្គលិកប្រមូលសំរាមផ្ដើមចេញពីអ្នក